សួស្តីបងប្អូនថ្ងៃនេះខ្ញុំមកប្រាប់ពីរបៀបទទួលត្រីដែលយើងកំងពីខាងគេមកយកមកចិញ្ចឹមនៅក្នុងផ្ទះនេះគឺជាកន្លែងចិញ្ចឹមរបស់ខ្ញុំហ៎ពីបន្ទាប់មកខ្ញុំបានទិញត្រីពីខាងបងភ្នំពេញចំនួន4គូពូជ Full Gold Ribbon ណាពូជនេះក៏ពិតសម្រាប់ត្រី7ពូជនេះធន់មែនតើណាធន់ហើយស្អាតខ្ញុំស្រឡាញ់ត្រង់ប្រយវាវែងហើយពណ៌វាដិតល្អហើយខ្ញុំទិញ4គូមកគាត់ផ្ញើមកគឺសុខភាពល្អបន្តមកទៀតខ្ញុំយកវាទៅដាក់ក្នុងធុងដែលយើងបានត្រៀមទឹក2-3ថ្ងៃហើយរួចអញ្ចឹងណាបងប្អូនធុងដែលយើងត្រៀមទឹក2-3ថ្ងៃហើយនេះខ្ញុំមានពូជត្រីផ្សេងទៀតដែរបាទនៅពេលយើងដាក់ក្នុងធុងបាន20នាទីយើងចាប់ផ្ដើមកាត់វាមកបាទខ្ញុំដៃមកខាងខ្ញុំកាត់វាអញ្ចឹងទៅបាទតែប្រយ័ត្នផងប្រយ័ត្នប៉ះត្រីបងប្អូនបន្ទាប់ពីកាត់ហើយយើងចាប់ផ្ដើមប្រឡែងវាបើយើងត្រាំវាចោល20នាទីយើងប្រឡែងវារួចហើយហ្នឹងហើយហើយយើងមើលវាទៅណាទៅពេលដែលវាចេញពីថង់ហ្នឹងគឺវាសុខភាពល្អមែនទែនបងប្អូនមើលឃើញទេតែថាវាស៊ាំនឹងអាកាសធាតុទឹកនៅក្នុងថង់ហើយនឹងទឹកនៅក្នុងធុងអរគុណបងប្អូន